ឡូម្ចាស់បេះដូងថ្លើមខ្លាញ់ អូននៅណាហ្នឹង? ចាំមកទៅជួបឥឡូវហើយ។ អីគេ បណ្ដាគេថាបងមានពុន មានពុនណាឈួតចឹង ជួយតាមពាក្យអាចារ្យបារាម អត់មានពុនទេ ស្បាត់ងាប់ អត់ទេ អត់ដែរមានពុនកូនណាទេ បណ្ដាគេនិយាយចាប់ខែកមកយកដល់គុំទៀតឥឡូវ។ បែមានស្រីមក បែមានស្រីមក ឈួតកុំមក អត់ទេ ខ្ញុំប្រាប់ម៉ាក់ ម៉ាក់អើយ ចាំប៉ាឲ្យលុយ ចាំប៉ាឲ្យលុយ ឲ្យលុយ អូយ ភ័យជាងពុះវែកចឹកទៀត 1000 ម៉ាក់អើយ ឲ្យបបឲ្យស្អីទៀត 5000 មានលុយអី 2000 ម៉ាក់អើយ វ៉ាយ ឈួតចឹងកូនឯង ឲ្យ5000ណា 5000 មានលុយណា មានលុយប៉ុណ្ណឹង 1000នេះបានហើយ 3000បានហើយ ម៉ាក់អើយម៉ាក់ ចូលចង់មកមកនេះ 5000 ណា ប្រហើយហ្មងតា ប៉ុណ្ណឹងឡើងប្រាប់បាត់ បាត់បង ប្រហើយយ៉ាងម៉ាក់ងប់មកលុយ ហើយថៃពីរអ្នកឲ្យកូនហ្នឹង ហា ចែកលុយកូនចែកលើមឡើង ណាបង ណែ ណែ យកកាបូបទៅធ្វើការ ហើយខ្ញុំបានដាក់ស្ករគ្រាប់ភ្លុយអែឲ្យទៅបងឯងដែរ ទុកញ៉ាំតាមផ្លូវបង ហ្នឹងហ្នឹងហ្នឹង អរគុណអូន ស្រស់ថ្លាហើយ ម្នេះមកកូន ប៉ាធ្វើការណាកូនណា ប៉ាធ្វើការណាកូន កូនសម្លាញ់ចិត្តប៉ាឯងទៅ ឯងស្រឡាញ់កូនជាងខ្ញុំទៀតបង ឯងសូន ប៉ាទៅណាកូន ឯងមកទេ ហូបបាយណាបង ហ្នឹងហើយ ហ្នឹងហើយ តើរៀនអីហ៎ហើយកូន តោះទៅរៀន មកដល់មកទៅរៀន បាក់ម៉ាក់ ប៉ាទៅធ្វើការ ប៉ាមានស្អី ប៉ាមានស្អីណា ប៉ាប៉ាប៉ាញ៉ាំបាត់កុយឡើងនេះពីកាមកញ៉ា អាកាចាស់ឡើងខ្មៅតាមដានមកកូន សុកសុកពេញកំមុំស្ដោក ឥឡូវមានគេស្រឡាញ់ទៀតហ្នឹងណាបងពាក់មី ហើយបាត់តែគាត់ចាស់អាយុ30 40ក៏ពិតមែន តែនៅក្មេងគួរឲ្យស្រឡាញ់ ហើយអត់មានប្រពន្ធទៀត លណាត់ខ្ញុំមកជួបអត់ទាន់ឃើញមកទៀត ហើយសំណាងមួយយ៉ាងដែរ ទៅធ្វើការមានសង្សារល្អ ហើយ។ អូយបង ខ្ញុំចាំមកឯងយូរណាស់ហើយ យូរម៉េះបង? ធម្មតាមនុស្សយើងកំឡោះដើរយឺតចឹងហី បែកញើសជោកនេះ លេកាជើងត្បូងមានមនុស្សអត់? លេកាជើងត្បូងមានមនុស្សអត់? ហើយបងឯងសួរទៅអី? មនុស្សប្រុសស្រីអង្គុយទៅពីរនាក់ បើបេះបោចខ្លះ វាដូចជាឯងភ្លើពេក សួរសិនមក ចំបងឲ្យម៉ាក់ប៉ាចូលទៅដឹងបង អូនឯង អូនឯងអត់ថាអីបងចាស់អញ្ចឹង មានអីបង បានចាស់អញ្ចឹងបងចេះដឹងច្រើន ចាស់ទៅរូបទៅប៉ុណ្នៅស៊ីនតា ចា សំខាន់បងអត់មានប្រពន្ធ។ ឥឡូវចេះបង អូនឯង បងមានតែ50ដុល្លារទេអូនអើយ ឥឡូវបងនៅឯង45 អាប់ឲ្យបង5ដុល្លារវិញមក អាប់5ដុល្លារទៅអីបង? អត់លុយទុក5រៀលចាក់សាំងទៅវិញ ហើយកាលឲ្យតាមម៉ាក់ឯងចូលស្ដីមិនដឹងខ្ញុំហ្មង អាប់ឲ្យបង5ដុល្លារ អាប់ឲ្យ5ដុល្លារវិញមក បងមានលុយនេះ បាក់មានលុយរាយស្អី ហេ ស្បែកគេឆ្វេងហា មានស្រី ដៃសាមនុស្សស្រីបាយប្រពន្ធលោកអើយ ស្អីយ៉ាង បងប្អូនណាជួយមើលផង ឯងឈួតចេះខ្មាស់គេ ឯងចេះខ្មាស់មិនតដប់ឯងទៅមើលព្រាត ដៃសាមនុស្សស្រីវាយមកប៉ា ឯងចេះខ្មាស់គេទៅអី មកមានស្រីចង្រៃ អី នឹងឯងចាំមក នឹងឯងចាំមកកាន់ជើងស្រី ឯងឈួតអី ឯងចាំគេទៅអី ចាំមកអត់រួចខ្លួនណា នឹងឯងចាំមក ថាខំមកពីខ្ញុំទេ យកនំប្រាក់កញ្ញាខ្លាជុំតូដៃគេ។ មីង មីងមកផ្លែក្មួយ បាទខ្ញុំនៅចិត្តនឹងដែរមីង អើមកលឿនមីងក្រៅ បាទឡូយាយថ្ងៃហ្នឹងទៅវាយនោះណា អើណា វាយមកបែកក្បាលហើយក៏វាយមកងាប់អើចាំជួបនេះចាំនិយាយនេះខ្ញុំជាប់វល់តិច ក្រូចអើយក្មួយឯងដឹងទេក្មួយទ្រូងមីងប្រែយ៉ាយាយក្តិចអស់ហើយ ទ្រូងមីងប្រែណាមានប្រែណា ពោក្មួយឯងមានស្រីទៀតហើយឥឡូវគេណាត់គ្នាជួបគ្នានៅមាត់ទន្លេក្មួយឯងឆាប់ទេហៅពួកម៉ាក់ក្មួយឯងមកងំទៅវាយឲ្យងាប់ វាយពូឲ្យងាប់មក មីងបងលុយ វាយពូឲ្យងាប់មក វាយស្រីវាយស្រីឲ្យងាប់វាយស្រីពូឯងឲ្យងាប់មីងបងលុយឲ្យ មកងាប់មក វាយមីង អូពួកម៉ាខ្ញុំទៅតែកំពូលអើយខ្ញុំទេហៅវិញ ឯងក្មួយឯងកំភៃ នេះស្រីមានធំមានតូច មានប៉ុណ្ណាក៏ដោយដាក់ បាទតឹងចូលរកគ្នា4នាក់ វាយមីងបងលុយងាប់ អាឡូអាពូម៉ា ហ៎ អើតាក់ស៊ីមើលប្រមូលយើងមក3 4នាក់អើយ យកមក តើណា យើងមានចំណៃទៀតហើយ រឿងសមុទ្រ អត់ទេដល់ថ្ងៃវាយទៀតហើយ ហ៎ទុកចិត្តចាស់ឯងទៅដល់ហើយ អើម្ដងនេះវាយមកបង្ងាប់មកមួយ មក អត់ចេះខ្វះឯងមួយវាយឲ្យមីងបងលុយឲ្យ បើមីងបើ មួយឯងធ្វើការ បើមីងនេះអានេះមេគេអានេះមេគេ មេស៊ីអើពួកម៉ាក់មីងរៀបសួរ ណែមួយមិនមួយដើរផ្អៀងអញ្ចឹង អានេះមីងអានេះមេគេ កូនណាកូនឯងកុំនៅមើលណា កុំនៅមើលកុំនៅមើល កូនឯងកុំនៅមើលហេតុការណ៍ដល់សាហាវហ្នឹង មីងអានេះខ្លាំងជាងអានេះមេគេណា មើលរៀងសុំមើលដើមតិច យាយសាច់ដុំមីងសាច់ដុំប៉ះមុតណាមីង ល្អសាច់ដុំប៉ះមុតហ្មង អើមីងរកអាហ្នឹងសាល់មិញណាមីងសាល់មិញនិយាយពីមួយដៃម៉ាំងបាត់មាត់ឈឹងហ្មង មីងរកអាហ្នឹងរកដាក់ស្លាប់មក គេវាយវាម៉ាំងស្លាប់ឈឹងហ្មង ហ៎មិនមានអ្នកស្លាប់ គេលួចវាយពីក្រោយ ហ៊ានដាក់ដឹងវាយពីមុខខ្ញុំអត់មានឲ្យវាយទាន់ខ្ញុំរត់បាត់ ហីចេះការពារខ្លួនល្អ ហើយបាទនេះវិញណាអត់ចេះមាត់ចេះកទេ លេលើ អីលេលើបាទណាមនុស្សវិញមិនបាច់ចាំចង្អុលទេវិញគាត់តែបូញមាត់ទេខ្ញុំប្រាប់វិញឯងចាំមើលហេឃើញទេមិនឃើញទេ អើលយរបស់គេ ហើយមិនក៏វាយគាត់វិញ អានោះក៏អត់មាត់ដែរ ណែក្មួយអាឥឡូវមីងបកលឲ្យដាច់មកក្មួយឯងលៃមិនទាំងម៉ែជួបម៉ែវាយម៉ែជួបឪ វាយម៉ៅក៏វាយស៊ីការ៉េ ណាវាយស៊ីការ៉េមិនមួយ ស៊ីការ៉េបានថ្លៃជាងលបង អាស៊ីការ៉េចំណេញ ស៊ីការ៉េ កុំភ័យអាចចាំមកឲ្យមកផឹកអូយ មកថ្នេ1លីត្រ ណែនាងហ្នឹងណានាងហ្នឹងឈ្មោះនាងអ៊ីតម្ដាយនាងហ្នឹងមិនដឹងជាឈ្មោះអីទេតែឮគេឲ្យផិនភាពមកថារៀងធាត់ អូធាត់ទុកអានេះ នាងអ៊ីតហ្នឹងណាក៏រៀងធាត់ដែរហើយមានសក់វែងចងសក់ស្លៀកខោកបយពាក់អាវពណ៌ខ្មៅ អូឲ្យតែស្រីពណ៌ខ្មៅវាយទាំងអស់នោះ ឈប់មីងប្រាប់ អូដៅវាយទៅគីឡូ ប្រាប់ បងអត់បានទេណា វាយមិនក៏វាយទៅចាំមីងទៅបងលុយឲ្យ បាទ ហើយមិនភ័យរឿងលុយកាក់ពួកអីប្តីមីងក៏អ្នកធ្វើការធំម្នាក់ដែរ OK ទុកចិត្តលើខ្ញុំចោះសួរមកជំនាញហ្នឹងដើរជន់ផងដល់កលៀន ឥឡូវមួយឯងទៅណា ចាសបាយចិត្តណាស់លោកអើយតាំងពីមានកូនស្រីមួយមកចេះតែធ្វើការរោងចក្រអីចឹងទៅនិយាយពីខ្ញុំឥឡូវធូរធាមកកំណោធូរមែនតែនមែនធូរលេងសើចអីប៉ុន្តែថ្ងៃហ្នឹងអន្ថៃមកញាក់ភ្នែកម៉េះម៉េះសង្ស័យតែញាក់មានលៀបកូនផ្ញើលុយមកទៀតញាក់ហេងហ្មងអញថាមានលៀបហ៎ ម៉ែ ហ៎ថៃអ៊ីតថៃកូនថៃកូនឯងក្តៅខ្លួនអីកូន ម៉ែ ហ៎មានរឿងអីកូនបានកូនឯងជុំហ៎វាមានរឿងឯងនិយាយមក កូនមកមួយក្មួយឲ្យលឺ ខ្ញុំស្រឡាញ់បងពាក់លាគេមានប្រពន្ធខ្ញុំថាតែគេមានប្រពន្ធអូយកូនហើយកូន ម៉ែម៉ែ អូយលោកអើយលោកងាប់ខ្ញុំហើយលោក យើងសូមពមៀននាងឯងកុំដើរយកប្តីគេតាពីតាពីបើចាក់ទៅប៉ុណ្ណឹងចាក់ស្រីល្អ ម៉ែវាត្រឡប់ហើយនេះម៉ែវាត្រឡប់ហើយ វាយឈ្នះម៉ែមិនអ្នកបង ម៉ែវាត្រឡប់ហើយម៉ែវាត្រឡប់ ណាមក ឲ្យនំទៀតនេះ លឿន អូយអ៊ីតអើយអញខៀវភ្នែកមកចំហៀងហើយកូន ម៉ែអើយខ្ញុំមិនដឹងទេម៉ែ មានរឿងអី ខ្ញុំមិនដឹងទេគេមានប្រពន្ធមកធ្វើបាបវាយដំយើងដល់ផ្ទះឯម៉ែ មានរឿងអីបានគេវាយអញ្ចឹងម៉ែមានដឹងរឿងអីទេឥឡូវនេះប្រទេសយើងមានច្បាប់ណាយើងត្រូវទៅអ្នកប៉ុស្តិ៍ប៉ូលីសទៅប្តឹងគេដើម្បីឲ្យគេរកយុត្តិធម៌ឲ្យយើងឯងអត់ដឹងរឿងអីផងវាយឯងខៀវភ្នែកដែរ ប៉ូលីសមែនសោចអីសមត្ថកិច្ចណាបើអត់ជឿមើលមុខអូថ្ងៃឲ្យតែមានបញ្ហាក្នុងភូមិនំស្រុកខ្ញុំទៅមុនចឹងហ្មងប្តីប្រពន្ធទាស់គ្នាទៅអន្តរាគមមុនប្រជាពលរដ្ឋថ្ងៃមុនភ្លើងឆេះនួនឯងរត់មុខគេដែរហ្នឹងអាណាទៅទប់ទល់មួយអាគីភ័យមិនចឹងអត់តវឹងតិចបន្តួចមានអីខ្មោចឡងរត់មុនគេដែរណាហ៊ានសមត្ថកិច្ចមានឲ្យចាប់ខ្មោចណាបាច់សោចចំអអីថ្ងៃនេះម៉ែអូយលោកបលីអើយលោកបលីម៉ែជុំស្រែកមិនដល់អាចារ្យអូចាអីខ្ញុំអត់ទាន់ងាប់ទេភ្នែកខៀវមកចំហៀងហើយលោកម៉េចភ្នែកខៀវមានរឿងអីអ្នកងើបមកខ្ញុំមកសមត្ថកិច្ចអីកំភៃមើលនេះមើលភ្នែកខ្ញុំមកឃើញអត់ជុលឈើអត់ទេសូមលោកបរិរកយុត្តិធម៌ឲ្យខ្ញុំផងលោកនោះក្រុមពួកជាបងធំមកវងនោះមកវាយខ្ញុំអត់មានដឹងរឿងអីផងស្រាប់តែមកដាក់ភូហ្មងមកវាយខ្ញុំអត់ដឹងមានរឿងអីទេក្រុមណាមានស្គាល់ឈ្មោះអត់ខ្ញុំស្គាល់ឈ្មោះអីគាត់នឹងប្រពន្ធបងពាក់មីហើយមានបងក្រូចមានបងគ្រឿងអូមិនបាច់រៃរ៉ាប់ឯមុខសញ្ញាចាស់ណាក្នុងភូមិហ្នឹងអូថ្ងៃមុនវាយជ្រូកគេងាប់អស់មួយលោកប៉ូលីសជួយខ្ញុំផងមានតែលោកប៉ូលីសទេឥឡូវតានាំខ្ញុំទៅនៅកន្លែងណាសបុកកន្លែងណាខ្ញុំដឹងអាទាំងអស់ហ្នឹងមកកូនអូយសាប់មកដូចចូលសពើហ្នឹងមិញកំណៃសង្ស័យកូននឹងប្រាប់ម៉ែវាហ្មងនេះឡាអឺនេះឡាចាមកនេះភ្លាមមានប្រាប់មកអត់ប្រាប់យកលុយប៉ាមានប្រាប់មកចឹងហ៎លុយអត់លុយអត់មានប្រាប់ប៉ាលឺអត់ប្រាប់ប៉ាមានប្រាប់ម៉ាក់ណាថ្ងៃក្រោយអត់ហើយថៃឯងមកពីណាពីអ្នកក្មួយហ្នឹងដេញតុងទីនរត់បណ្ណាំងគ្នាតុងទីនដូចទៅហេបទៅហបហ៎ដេញតុងទីនពីអ្នកក្មួយរត់បណ្ណាំងគ្នាលេងហាត់ប្រាហ្នឹងគេដូចធំហត់មែនហ្នឹងឯងហូបបាយហើយនៅបាយហើយរត់បណ្ណាំងមួយក្មួយដេញតុងទីនហើយដល់គេរត់បណ្ណាំងលេងរត់បណ្ណាំងអីមក2ល្ងាចហ្នឹងហ៎រត់បណ្ណាំងនេះមីងហ៎ថៃញ៉ាំវិញចានេះពូខ្ញុំដឹងហើយពូហើយពូខ្ញុំធ្វើការពូនេះពូខ្ញុំធ្វើការធំហ្នឹងថៃរឿងសួរលោកលេថៃមានការអីគេហើយឥឡូវនេះខ្ញុំចាប់បានទាំងពីរនាក់ណាក្រុមអុកលុកក្នុងសង្គមដែលកំពុងតែស្អប់ខ្ពើមណាពូខ្ញុំធ្វើការធំពូខ្ញុំអាដឹងហើយអត់មានយកការងារអីមកទេច្បាប់គឺជាខ្ញុំសុំសួរលោកប៉ូលីសសុំសួរថៃមានការអីផ្ទះខ្ញុំមានបញ្ហាអីមានគេទៅប្តឹងខ្ញុំណាទៅវាយណែក្មួយអ៊ីតខ្ញុំមកអ៊ីតអូនដាច់ជើងហើយពីណាគេវាយខ្ញុំអត់បានវាយកូនទេខ្ញុំវាយតែម៉ែទេណាតាំងអាបងខ្ញុំវាយតែម៉ែកូនខ្ញុំអត់បានវាយទេបងម៉ែវាយកូនដល់គ្នាហ្នឹងហើយមកតាក់ទងខ្ញុំគេវាយតាក់ទងខ្ញុំរាយការណ៍ថាណែប្រពន្ធលោកឯងហ្នឹងបងឯងឲ្យបាក់ពួកទៅវាយគេដល់ផ្ទះជួលខ្ញុំឲ្យខ្ញុំវាយឲ្យហ្នឹងធ្វើអីហើយឯងមិនធ្វើចឹងឯងហ៎បងឯងឥឡូវបងឯងជួយខ្ញុំផងទៅបងឯងជួយមិនបានឯងឃើញខុសច្បាប់ខ្ញុំជួយមិនបានបងឯងជួយខ្ញុំផងទៅបងឯងធ្វើការធំប៉ុណ្ណាហើយធ្វើការធំប៉ុណ្ណាប៉ុណ្ណេះឯងប្រព្រឹត្តខុសច្បាប់គេដោះស្រាយខ្ញុំទៅជួយឯងមិនបានឯងមានស្រីធ្វើអីហើយមានស្រីឯងច្បាប់មានគេច្បាច់ទៅឯងច្បាច់ទៅវាយដំចំផ្ទះអីគេឥឡូវរឿងវាហួសហើយឯងជួយខ្ញុំផងដោះជួយដោះស្រាយខ្ញុំជួយឯងមិនបានទេណាស្ដាប់ខ្ញុំ មានតែខ្ញុំយកទៅប៉ុស្តិ៍ដើម្បីកសាងសំណុំរឿងបែបបុតបញ្ជូនទៅតុលាការទេ អត់ទេខ្ញុំអត់ទៅទេប្តីខ្ញុំធ្វើការធំណាស់ហើយប្តី ទៅប៉ុស្តិ៍ប៉ូលីសហ្នឹងទៅប៉ុស្តិ៍ប៉ូលីសទៅបើករង្វាន់ហើយ អត់មានបើករង្វាន់អីទេទៅឲ្យច្បាប់គេរកខុសត្រូវយើងប្រព្រឹត្តខុស បងប៉ូលីសខ្ញុំអត់បានវាយទេខ្ញុំគ្រាន់តែច្បាច់កទេនេះ ឯងជួយខ្ញុំ ហ្នឹងហើយ ខ្ញុំជួយឯងមិនបានទេខ្ញុំមិនដឹងទេ តាឥឡូវទៅប៉ុស្តិ៍ឯងមកឯងខ្ញុំដឹង អត់ទេ មក3នាក់ ទៅបាទបាទ ហើយអ្នកស្រីនេះគសំរួមគំនិតទៅទាំងអស់ទៅប៉ុស្តិ៍ ផងឯងឲ្យខ្ញុំទៅដេកគុកហើយជួយខ្ញុំឯង អើយលបងហាកុំចង់បានលុយគេ បានទេឯងបាទតាប៉ុស្តិ៍ បងទៅគ្នាច្រើនមានកន្លែងណាដេក ណែក្មួយឯងធ្វើនេះមិនសមទេណាកូនខ្ញុំកំមុំក្មួយឯងគិតយ៉ាងម៉េចឥឡូវនេះ ណាដឹងរឿងដល់ប៉ុណ្ណឹងបង ហើយកាលពីបងឯងស្រឡាញ់ខ្ញុំបងឯងប្រាប់ថាបងឯងមានប្រពន្ធកូនបងឯងទៅខកខ្ញុំធ្វើអី ខ្ញុំប្រាប់ថាប្រពន្ធខ្លួនឯងមិនឡាញ់បង ឥឡូវដោះស្រាយយ៉ាងម៉េចណា ឥឡូវប្រពន្ធខ្ញុំប្រព្រឹត្តបទល្មើសលើអាអ៊ីតឯងឥឡូវប៉ូលីសគេដោះស្រាយតាមផ្លូវច្បាប់ហើយតា ឥឡូវចេះចុះថ្ងៃក្រោយកុំធ្វើអញ្ចឹងទៀតណាអ៊ំមិនថាអីទេបានជាជ្រុលជ្រួសអញ្ចឹងទៅហើយឥឡូវណែប្រពន្ធក្មួយឯងក៏ទទួលកំហុសដែរឥឡូវក្មួយឯងគ្រាន់អ៊ំប្រាប់ថាថ្ងៃក្រោយកុំដើរស្រឡាញ់គេតែពីតែពីព្រោះអីយើងមានប្រពន្ធមានកូនហើយយើងត្រូវអាណិតគ្នាផងណា ចា បាទអរគុណអ៊ំអីដែរបងសុំទោសអូនណាកូនធ្វើម៉េចម៉ែខ្លួនឯងពិតខុសតោះដោះស្រាយតាមផ្លូវច្បាប់ហ្នឹងណាកូន